បាទជំរាបសួរទូរទស្សនិកជនជាទីមេត្រីបាទសូមស្វាគមន៍មកកាន់កម្មវិធីជួបជាមួយនឹងខ្មែរ TV នៅសប្តាហ៍នេះបាទថ្ងៃនេះយើងមានសេចក្តីសោមនស្សរីករាយយ៉ាងខ្លាំងដែលយើងបានជួបជាមួយនឹងអ្នកស្រី Jamie ព្រមទាំងសមាជិករបស់គាត់មកធ្វើកិច្ចសម្ភាសជាមួយនឹងយើងខ្ញុំបាទហើយថ្ងៃនេះយើងចង់ដឹងថាតើគាត់មានបានធ្វើសកម្មភាពយ៉ាងណាខ្លះនៅប្រទេសខ្មែរយើងហើយឬនៅក្នុងក្រុមអង្គការរបស់គាត់បាទហើយហេតុដូច្នេះសូមអរអារម្មណ៍ទូតែខ្ញុំមកជួបជាមួយនឹងអ្នកស្រី Jamie ហើយនឹងសមាជិករបស់គាត់បាទជំរាបសួរ Jamie ជំរាបសួរ Sokunthea ជំរាបសួរ Song ហើយនឹង Tina បាទជំរាបសួរ បាទ I'm going to speak English because I guess Jamie speaks English. So, hello, Jamie. How are you today? Hello, thank you. I'm fine. I'm great. First, I would like to thank you very much for your kind heart and for your good work toward our children in Cambodia. And first of all, I'd like you to introduce yourself a little bit of who you are so that we have an idea of who you are and what you do. Well, my name is Jamie Amelio, and I am the founder and CEO of Caring for Cambodia. I started this organization in 2003 because I went to Cambodia to see the incredible temples of Angkor Wat. And a little girl asked me for $1 the day that I was touring those temples. And I asked her what she wanted it for. And she said she wanted it to go to school. ចាអ្នកស្រី Jamie មិញគាត់ថាគាត់ពេលទៅលេងស្រុកខ្មែរយើងគាត់ជួបកូនទូចមួយកូននឹងវាសុំអ្នកស្រី Jamie លុយតែគាត់កូននឹងចង់រៀនអញ្ចឹងទៅគាត់Jamie នឹងគាត់និយាយជាមួយកូនទូចមួយដែលគេលក់អីវ៉ាន់នៅអង្គរវត្តនៅមុខអង្គរវត្តហ្នឹង Go ahead Jamie. Thank you, Tia. The little girl's name was Sray Lynn, and she took me to her school that day. កូនទូចនឹងឈ្មោះ Sray Lynn ស្រី Lynn នឹងបង្ហាញ Jamie សាលាគាត់រៀននឹង I saw the state of the children in a classroom that was nothing more than 4 walls and a dirt floor. And I knew that we as a people, as the world, could do better. So I, in that moment, started Caring for Cambodia and said I would come back. And we came back as Caring for Cambodia. ចាពេលគាត់ឃើញសាលារៀនរបស់ស្រី Lynn នឹងគាត់ថាសាលានឹងអត់មានអ្វីអីទេអញ្ចឹងទៅគាត់ថាពេលគាត់ឃើញហើយគាត់ត្រូវថាធ្វើជួយសាលានឹងអញ្ចឹងទៅគាត់មកស្រុកខ្មែរវិញមកសៀមរាបវិញមកជួយស្រី Lynn នឹងជួយស្រុកខ្មែរកូនសិស្សឲ្យបានរៀនចាបាទអរគុណSokunthea, can you introduce yourself please ចាខ្ញុំឈ្មោះ Sokunthea ខ្ញុំជួបJamie ពេលខ្ញុំទៅនៅ Singapore ខ្ញុំជាអ្នក volunteer ដែរខ្ញុំជួយCFC តាមរឿងអ្នកនារីឲ្យជួយកូនសិស្សស្រីនៅរៀនច្រើនចាអរគុណច្រើន and Hong introduce yourself please ចាអរគុណខ្ញុំឈ្មោះ Hong ប៉ុន្តែខ្មែរខ្ញុំដូចអត់សូវ start ទេ so ខ្ញុំប្រើអង់គ្លេសSo my name is Hong Choing. Today, on my professional life, I work for Alibaba Cloud, heading up the cloud ecosystem and strategic alliances. But my passion has always been, my wife and I's passion has always been to give back. And Caring for Cambodia, started by Jamie, is the epitome of the great work that's been doing to really help children in Cambodia. And so I've been fortunate to be able to lend a small helping hand to this awesome organization by being on the board for the past 8 years. And we're really lucky to have such organizations going on strong, even in current situations with COVID. And it just amplified the need further for everyone to kind of help chip in. ចា
chụp Tina, tay. can you introduce Wait. yourself? Oh, okay. So you translate Hong. Okay, go ahead. Sorry. Go ahead, please. ចាគាត់ជាសមាជិកហុងជងគាត់ធ្វើការជាមួយ Alibaba គាត់បានជួយ CFC នឹងស្រុកខ្មែរកូនសិស្សយើង8ឆ្នាំហើយអានឹងនេះគាត់នៅប្រពន្ធគ្រួសារគាត់ Tina អញ្ជើញនិយាយបន្តិចតួចរឿងខ្លួនឯង Sure ជំរាបសួរខ្ញុំឈ្មោះ Tina Choing ហងនេះគ្រួសារខ្ញុំហើយនឹងខ្ញុំកូខ្ញុំនឹងជួយជួបចូល Jamie កាលខ្ញុំ8ឆ្នាំមុនកាលខ្ញុំចង់យកកូនខ្ញុំទៅលេងនៅស្រុកខ្មែរវិញហើយខ្ញុំចង់ឲ្យកូនខ្ញុំស្គាល់ស្រុកយើងហើយនឹងកូនខ្មែរយើងហើយទៅខ្ញុំចង់ឲ្យកូនខ្ញុំចូលជួយផងថាយើងបានសំណាងហើយបានមករៀនហើយនាំកូននឹងទៅមើលស្រុកខ្មែរទៅហើយឃើញទៅបានខ្ញុំចង់រកសាលាណាមួយដែលថាក្រុមហ៊ុនណាមួយជួយកូនសិស្សខ្មែរទៅខ្ញុំបានជួប Jamie ហ្នឹងបានទៅលេងនៅសាលានៅស្រុកខ្មែរ Jamie ហ្នឹងបានឃើញតែកូនសិស្សហ្នឹងក្រហើយត្រូវការជួយពីយើងដែលពីអាមេរិកហ្នឹងច្រើនទៅបានខ្ញុំចូលក្រុមហ៊ុនហ្នឹងជួយនាំឲ្យកូនទៅរៀន and ជួយ Jamie ត្រូវការអីហ្នឹងចាជួយអញ្ចឹងទៅណា Okay. អរគុណច្រើនមែនតើបាទអរគុណច្រើនចិត្តល្អ Jamie, I gotta go back to Jamie ask question again. When you first set foot on to the school, Australian school, or when you see there's nothing there, what happened at that moment in your mind or in your heart at the time? I realized I did not know enough about Cambodia and I needed to know more. គាត់ថាមិញគាត់ថាគាត់អត់ដឹងរឿងស្រុកខ្មែរមែនតើអញ្ចឹងទៅគាត់ចង់ស្រាវជ្រាវររឿងរបស់ខ្មែរថែមទៀត My guide Samity began to tell me about the Khmer Rouge and what happened during the Pol Pot time, and I knew that was happening in the 70s, but it didn't register to me how important that was in the history of my life, the world, and what was happening in Cambodia. ចាគាត់អ្នកនាំកាយគាត់ឈ្មោះ Savadi និយាយប្រាប់ Jamie នឹងរឿងខ្មែរក្រហមគាត់អ្នកស្រី Jamie ដឹងរឿងខ្មែរក្រហមតិចតួចប៉ុន្តែគាត់អត់ដឹងមែនតែនតែអ្វីដែលពេលខ្មែរក្រហមនឹងមកដល់ពេលគាត់ទៅនឹងវាថាស្រុកខ្មែរនឹងវាពិបាកតាំងពីនឹងមក As an American living in Singapore as an expat, my children had everything. And right next door in Cambodia, they did not have enough. So I vowed to give more because we should. គាត់ថាមិញគាត់ថាគ្រួសារគាត់កូនគាត់នៅសាលាសិង្ហបុរីហ្នឹងមានអ្វីច្រើនណាស់ប៉ុន្តែនៅស្រុកខ្មែរយើងចិត្តសិង្ហបុរីដែរអត់មានអ្វីខ្លះដូចសិង្ហបុរីអញ្ចឹងទៅគាត់ថាក្នុងបេះដូងគាត់ចឹងគាត់ថាគាត់ត្រូវធ្វើអ្វីជួយស្រុកខ្មែរបានអ្វីដែលគាត់ធ្វើបាន Jamie The people of Cambodia are so amazing. The brilliance of the temples are incredible. I knew that more could be done to help get that country where it could be. ចាគាត់ដឹងតែស្រុកខ្មែរហ្នឹងវាថាមានច្រើនជាងថាអង្គរវត្តអ្វីទៀតគាត់ថាស្រុកខ្មែរមានអ្វីច្រើនអញ្ចឹងទៅគាត់ថាត្រូវអ្វីធ្វើម៉េចឲ្យជួយលើកស្រុកខ្មែរយើងឡើងវិញដូចថាល្អដូចអង្គរដែរ Okay, we're going to take a quick break. And when we come back, I'm going to ask some more of Jamie because it is really interesting. Because once you, one young girl, take you to her school and change everything about you from being a tourist to a missionary,
change your entire life to try to give back to other children. So we're going to take a quick break, and when we come back, we're going to continue. កម្មវិធីសូមសម្រាប់មួយផ្លែសិនបាទសូមស្វាគមន៍ត្រឡប់មកបាទអំបញ្ញមិញខ្ញុំកំពុងតែពិភាក្សាជាមួយនឹងអ្នកស្រី Jamie ហើយនឹងសមាជិករបស់គាត់អំពីសមាគម Caring for Cambodia បាទ Caring for Cambodia. Jamie, so your life or your mission or your crusade changed when you met the little girl in Cambodia. So far the foundation is almost I think like almost 15 years now. So almost 19. Almost 19. Yeah, that's right. My math is wrong. Almost It's okay. 19 years. Yeah. So what did you do in the beginning? When you said, you know what, I need to help school in Cambodia for the, get books and supplies and everything so that kids can go to schools and foods and stuff like that. So what did you do the first time when you start? Is it come up with your own pocket money, or you go out to your friend and say, hey, you know what, we did something to help the Cambodian children? So what did you do in the beginning? It was a combination of both. The first thing was I made a promise, and I kept that promise that I would be back. គាត់អ្នកស្រីមិញគាត់ថាពេលឃើញតែវ័យរឿងស្រីលិនសាលាស្រុកខ្មែរនេះគាត់ថាមានក្នុងចិត្តគាត់ថាគាត់ទៅស្រុកខ្មែរវិញហើយអញ្ចឹងហើយគាត់ទៅស្រុកខ្មែរវិញហ្នឹងទី1 Go ahead, Jamie. I know many tourists say they want to come back and they have good intentions, but I felt so strongly about making sure that those children got something better than what they have, and what they needed was education. And I was coming back with others, not just by myself. ចាគាត់ថាក្នុងចិត្តគាត់ទៅស្រុកខ្មែរវិញអញ្ចឹងទៅទី1គាត់ធ្វើហើយព្រោះធម្មតាពេលអ្នកណាទៅលេងស្រុកខ្មែរគេថាមកវិញប៉ុន្តែគេអត់បានមកវិញអញ្ចឹងទៅគាត់ក្នុងចិត្តគាត់មកទៅស្រុកខ្មែរវិញទៅហើយទៅវិញលេងស្រុកខ្មែរវិញប៉ុន្តែមិនទៅលេងទេគាត់យកសមាជិកគាត់មកជួយស្រុកខ្មែរ Jamie. So I started very small with my friends. I asked them to come over and bring backpacks, and I went back 2 weeks later with school supplies and backpacks, a few things. គាត់ថាអញ្ចឹងហើយគាត់នៅក្នុង2អាទិត្យគាត់ទៅស្រុកខ្មែរវិញមានទៅអត់មានយកពួកម៉ាក់ផងហើយយកវ៉ាន់អ្វីសម្រាប់កូនសិស្សត្រូវទៅរៀនទៅសាលារៀនមានដូចជាខ្មៅដៃដូចជាសភៅអ្វីអីទៀតគាត់ពួកម៉ាក់គាត់រកជួយជួយគាត់ណា Go ahead, Jamie. And we just built on that. It started with backpacks and school supplies and toothbrushes and clothes, and then we got organized and built a very strong organization. ចាពេលគាត់ទៅគាត់យកសម្រាប់បាច់មានតែសម្រាប់រៀនទេគាត់យកសម្រាប់ដុសធ្មេញខោអាវពីដែលកូនសិស្សតែគេអត់ពាក់ម្ដងទៀតណាព្រោះនៅសាលាសិង្ហបុរីសាលា American Singapore ហ្នឹងថាអាវហ្នឹងដូច uniform ដូចសាលាស្រុកខ្មែរយើងសនិងខៀវអញ្ចឹងទៅគាត់សុំពួកម៉ាក់កូនពួកម៉ាក់តែមិនពាក់ទៀតគាត់យកអាហ្នឹងទៅសាលាទៅស្រុកខ្មែរឲ្យចែកកូនសិស្សនៅស្រុកខ្មែរ Jamie. It's important to know that we didn't want to do what we thought was right. We wanted to ask the Cambodians what they wanted, the teachers, the parents, the administrators, the ministry. We wanted to do what they needed to walk alongside them to be better, because we knew they had it within them to do it. They just needed a partner. ចាគាត់មិនដែលយកអវ៉ាន់ទៅទេប៉ុន្តែគាត់សួរកូនសិស្សសួរលោកអ្នកគ្រូសួរថា ministry ហ្នឹងថា
សាលានេះវាត្រូវរកចង់បានអីរកអីតែយើងជួយបាន Okay Jamie It's a promise kept. អញ្ចឹងទៅអានេះហើយគាត់តាំងពីហ្នឹងគាត់គិតហ្នឹងមកពេលធ្វើអ្វីគាត់សួរលោកគ្រូសួរ ministry ដែលយើងធ្វើអញ្ចេះបានត្រូវទេចា Jamie And I must say, I learned the stories of these families and the Cambodian people and what they had gone through with the killing fields. And I felt like that should not be a genocide that is forgotten. We should remember and we should talk about it and make sure it doesn't happen again. អនថែមទៀតគាត់រៀនពីគ្រួសារនៅសាលាហ្នឹងតែរឿងខ្មែរក្រហមកាលពេលហ្នឹងអញ្ចឹងគាត់ថារឿងនេះយើងមិនត្រូវភ្លេចត្រូវនិយាយរឿងហ្នឹងត្រូវកុំឲ្យធ្វើអ្វីកុំឲ្យភ្លេចហើយត្រូវទៅមុខទៀតចា So one of the biggest things I realized in getting Caring for Cambodia together was we needed to help the teachers. The teachers had information, but they did not know how to deliver it. So I surrounded myself with people that were educators. I am not an educator. But once we got those educators in and worked with the Cambodian teachers, something incredible happened. គាត់ថាមិញគាត់ជាអ្នកគ្រូទេប៉ុន្តែអញ្ចឹងគាត់រកពួកម៉ាក់រកអ្នកណាដែលអ្នកបង្រៀនអ្នកបង្រៀនហ្នឹងគាត់ទៅឲ្យយកអ្នកបង្រៀនហ្នឹងទៅបង្រៀនលោកគ្រូអ្នកគ្រូនៅស្រុកខ្មែរអញ្ចឹងទៅគាត់មិនដែលធ្វើអ្វីខ្លួនគាត់ទេគាត់រកធ្វើជាមួយលោកគ្រូស្រុកខ្មែរឲ្យអង្គបង្រៀនលោកគ្រូអ្នកគ្រូឲ្យបង្រៀនអ្វីដែលដឹងតែមានថ្មី Jamie. So we have hundreds of teachers that are trained to deliver what the Ministry of Education wants Cambodian children to be taught. We are the model school of the entire country and work directly with the Ministry of Education. It's not what we want, it's what Cambodian people and teachers want. គាត់ថានេះរឿងរបស់ CFC ហ្នឹងមិនថាធ្វើអ្វីដែលឲ្យថានេះធ្វើនេះត្រូវយើងអ្នក CFC ហ្នឹងស្ដាប់ពី Ministry Education គេអ្វីចង់បានអីអញ្ចឹងទៅ100ប្រហែល100លោកគ្រូអ្នកគ្រូដែលខ្មែរគ្រូហ្នឹងបង្រៀនមកថាមានបង្រៀន CFC លោកគ្រូ CFC គាត់អ្នក CFC លោកគ្រូហ្នឹងបង្រៀនពីក្រៅ CFC ឲ្យលោកគ្រូនៅសាលាខ្មែរហ្នឹងទៀត Jamie We also know how important it is to work with community. I've seen there's no line between community and the school. We have all come together. The parents, the village, the city, and the school all work together to get these children up to a different place of learning and education. រឿង CFC ហ្នឹងមិនថាមានរឿងសាលាទេគាត់ថាមិញហ្នឹងគេពេលដែលគាត់ CFC អ្នកគ្រូអ្នកសាលា CFC ហ្នឹងធ្វើការជាមួយភូមិធ្វើការជាមួយសមាជិកនៅក្នុងភូមិហ្នឹងឲ្យអ្វីដែលថាមានថានិយាយចូលគ្នាមានថាមករៀនអានេះរឿងសាលាអានេះរឿងភូមិសាលានិងភូមិហ្នឹងថានិយាយរឿងតែអ្វីកូនសិស្សទាំងអស់គ្នាត្រូវធ្វើអ្វីឲ្យកូនសិស្សទៅរៀនបានច្រើន Barriers that we have to get through, the challenges we have are today so difficult with COVID, but I believe Cambodia is used to those challenges. We can get past them. We have clean water today. We have trained teachers. We have health and dental programs. We have gender equity programs. Women are so important to help them to feel important. ពេលរឿងដែលមានបញ្ហា COVID ឥឡូវហ្នឹងគាត់ថា
ខ្មែរយើងវាមានខ្លាំងណាស់ព្រោះយើងបានមានក្នុង CFC មានទឹកវាមានទឹកល្អហើយនឹងមាន program ច្រើនในរឿងដូច program រឿងនារីជួយនារីកូនសិស្សស្រីឲ្យទៅរៀននិងហើយគាត់មានថា dental program អ្វីដែលជួយកូនសិស្សថាមើលអារម្មណ៍ដែលមានជួយថ្មិញកុំឲ្យវាពិបាកឲ្យវាខូចហើយមានថា hygiene ហ្នឹងគឺថាដូចរឿងលាងដៃពេលមុនដែល COVID នឹងមកដល់ហ្នឹងថា hygiene ហ្នឹងថាធ្វើអ្វីឲ្យទៅកុំឲ្យវា COVID ហ្នឹងកុំឲ្យចូលសាលា I think you have done a tremendous job, JB. You have helped Cambodian a lot from not just the children, but it's also the community to help sanitize the whole districts, to help sanitize the school, to help the children with the dentist, and help women to get educated. It's an amazing journey that you have been doing so far right now. We're going to take a quick break, and when we come back, we're going to talk a little bit more about how many lives have you impacted in Cambodia. So we're going to take another quick break. ពីកម្មវិធីសូមសម្រាប់មួយផ្លែសិនបាទសូមស្វាគមន៍មកកម្មវិធីយើងម្ដងទៀតបាទ JB, right now you are living in the United States, right? So yes. In the United States, what have you done here to try to kind of like collect money to support over there? Well, first I have to say, in moving back to the United States, the best surprise I had was being welcomed by the Cambodian community in America. គាត់ថាពេលគាត់មកពីសិង្ហបុរីនៅស្រុកខ្មែរមកនៅអាមេរិកវិញគាត់ថាគាត់មានជាសប្បាយដែលសង្គមស្រុកខ្មែរយើងស្វាគមន៍គាត់មកចូលអាមេរិកមកវិញ We are not an American organization. This is an international organization, and we only work because we have thousands of volunteers that give of their time and their heart and their money to help Cambodia. CFC ហ្នឹងវាថាមិននៅអាមេរិកទេ CFC ហ្នឹងគាត់ថាមិនវានៅស្រុកច្រើននៅអាមេរិកផងនៅអូស្ត្រាលីផងនៅកន្លែងប្រទេសច្រើនចាហើយគ្រប់ប្រទេសចាគ្រប់ប្រទេសច្រើនហើយពេលយើងវាធ្វើហ្នឹងព្រោះវាយើងទាំងអស់គ្នាមានអ្នកធ្វើការហ្នឹងវាជាអត់ទាញលុយទេនឹងអ្នកជា volunteer ទាំងអស់គ្នា Jamie So in the US, I hope to share with people, as I do around the world, that Caring for Cambodia is not my organization. It can be your organization. It is people like Tia and Hong and Tina that help make it what we are today. And that really is the truth. I know that's hard to say, Tia, and Khmer, it's you, it is you. ចាគាត់ថាមិញនឹងគាត់គ្រាន់តែគាត់ថាតែពេលគាត់រក CFC ហ្នឹងមិនមែនរបស់គាត់ទេនឹងទាំងអស់គ្នាអ្នកសមាជិកទាំងអស់គ្នាហ្នឹងដែលដូចខ្ញុំដូចបងហុងនិងបងធីណាហ្នឹងអ្វីយើងធ្វើហ្នឹងមកជួយ CFC ហ្នឹងហើយអញ្ចឹងហើយមិនតែរបស់គាត់ទេនឹងរបស់ពិភពលោករបស់ខ្មែរទាំងអស់ I believe education is the key to a better future, and so do many others. Every Cambodian child deserves what our child have, what they are able to learn, they deserve it too. So it's only right that we help another country that's in need to get to a place that they deserve to be. គាត់គិតថាមានរៀនទេទៅមុខបានបើថាយើងអត់រៀនកូនសិស្សយើងនៅស្រុកខ្មែរទៅមុខមិនបានទេអញ្ចឹងទៅគាត់ថា
យើងត្រូវជួយស្រុកខ្មែរយើងឲ្យកូនសិស្សឲ្យបានរៀនច្រើន Our schools have the lowest dropout rates in Cambodia. Our students go on to university, trade schools. We have our students that come back to our schools, they're teachers. It is working. Education is changing the face of Cambodia. គាត់ថាកូនសិស្សរបស់ CFC ហ្នឹងហើយបានច្រើនទៅមុខហើយបានជ្រុកទៅមុខទៅ university ទៅឆ្ងាយណាស់ហើយគាត់ថាមានកូនសិស្សពីមុនហ្នឹងមក CFC វិញមកធ្វើអ្នកគ្រូបង្រៀននៅ CFC ហើយថាគាត់ថាតែថាកូនសិស្សនៅ CFC ហ្នឹងគាត់ថាអត់មានថា test score ហ្នឹងវាខ្ពស់ជាងស្រុកខ្មែរទាំងអស់កូនសិស្សចា I could go on about the students and all they do. They're happier, they're healthier, their teeth are clean, they're reading, they're teaching their parents to read. They understand why clean water is important, why washing their hands is important. And it's all because of the efforts of volunteers around the world that help bring them to a different place. ចាព្រោះក្នុងសាលា CFC នៅហ្នឹងគាត់ថាកូនសិស្សហ្នឹងវាមានសុបាយកូនសិស្សហ្នឹងវាមានទឹកស្អាតកូនសិស្សហ្នឹងវាមានតែថ្មិញវាមានថ្មិញមានវាល្អហើយគាត់មានថាមានអាហារដែរចា It's so important to know that our staff is Cambodian. Everybody on the ground that's running Caring for Cambodia is Cambodian. This is not about a lot of Westerners or white people coming in to run something. This is Cambodia doing what they are meant to do with support. ចាអ្នកធ្វើការនៅ CFC នៅស្រុកខ្មែរនឹងជាខ្មែរទាំងអស់អត់ណាមានមកបរទេសទេ I want to ask a little bit I want to change a little bit to what you have done in Cambodia. What is the I guess you have been mentioned about teeth, you mentioned about food, you mentioned about uniform. So does CFC help them with everything like that, something like that in Cambodia for the school? Yes, so education is not just a school building. Let me tell you what a day for one of our students look like. ចាបង្រៀនកូនសិស្សហ្នឹងមានតែអាគារថ្មីទេវាមានច្រើនដែលជួយធ្វើអ្វីដែលកូនសិស្សបានទៅរៀន Go ahead. A student will come to school maybe on their bicycle that's been donated by a volunteer. ចាមានកូនសិស្សមក one second កូនសិស្សមករៀននៅស្រុកខ្មែរហ្នឹងវាថាបានកង់គេតែបានជួយមកពីបរទេស They will come into a clean campus and go to have breakfast. គេចូលសាលាមុនសាលានៅមុនរៀនហ្នឹងគេទៅមានអាហារព្រឹក That could be the only meal that they have for the day. អាហារហ្នឹងប្រហែលតែកូនសិស្សច្រើនណាស់អត់មានអីទៀតទេនៅផ្ទះអត់មានតែអាហារហ្នឹងគេតែសាលាឲ្យបញ្ចូលនោះ They then brush their teeth with clean water, probably donated by a volunteer, the water filtration systems in all the schools. ចាហើយហ្នឹងហើយញ៉ាំអាហារហើយគេទៅដុសធ្មេញហ្នឹងមានទឹកដែលមាន filtration គេបានអ្នកដែលជួយមកពីឆ្ងាយដែរចា Yes And then go into a clean classroom with a trained teacher. ហើយចឹងទៅកូនសិស្សហ្នឹងទៅចូលក្នុងរៀនក្នុងកតុបដែលមានដែលអ្នកគ្រូបានគេបានបង្រៀនពីចេញពីឆ្ងាយមកចា
ខ្មែរអ្នកគ្រូហ្នឹងគេបានរៀនឆ្ងាយពីគេពីឆ្ងាយមកដែរចា Yes sorry No, that's good. So I'm going to say in English kind of fast, and Bantoni, you can translate later. Parent gets their kid to school, and we're there for them and their family. The family can get clean water, take it back to their house. They can get books, they have uniforms, they have shoes, they have supplies that they need to learn. We're not only teaching a child, this is changing an entire community and country. រឿង CFC មានថារឿងរៀនហ្នឹងវាថាមានច្រើនដែលបញ្ចូលបានរៀនមានខោអាវមានបាយជើងមានសភៅមានទឹកមានអាហារមានគ្រូដែលគេបានរៀនច្រើនអញ្ចឹងទៅពេល CFC មិនជួយដែលមានអាគារមួយទេមានជួយទាំងអស់រឿងដែលអ្វីដែលកូនសិស្សត្រូវចង់ត្រូវមានត្រូវបានចូលរៀនស្រួលSo this is 21 schools from preschool to 12th grade. ចាវាមាន21សាលាពីកូនទូចៗទៅដល់សាលាវិទ្យាល័យ Hundreds of teachers that we supplement their salaries for because we believe teachers are the key to a good education system. Oh, okay. We pay extra so they can take care of themselves in addition to the government salaries. CFC នឹងជួយអ្នកគ្រូលុយតិច time តែច្រើនជាងដែលគាត់បានពីរដ្ឋាភិបាល This year we have over 7,000 students. ឆ្នាំនេះវាមានច្រើនជាង7,000 កូនសិស្ស Okay, sounds really, really interesting. We're going to take another quick break, and when we come back, we're going to talk some more about the gala, about the fundraising here in the United States, and we want to have Tina's and Hong's tell us a little bit of your involvement and how we can make some money to send it to Cambodia to help the community over there. Basically, you help sprout the community, not just the children, but also the parents, that they can get the waters and they can get the benefit from what you're doing over there. So it is really, really interesting. It's very good. So we're going to take another quick break. But ពីកម្មវិធីសូមសម្រាប់ website សិនបាទ សូមស្វាគមន៍ត្រឡប់មកវិញបាទ Tina, I know that most ខ្ញុំនិយាយខ្មែរចុះច្រឡំចាអីនិយាយខ្មែរ អង្គការនីមួយគឺយើងត្រូវតែរកប្រាក់ដើម្បីជួយទៅដល់អ្នកដែលយើងចង់ជួយជាពិសេសនៅក្នុងនេះយើងគឺជួយកូនខ្មែរនិងសង្គមខ្មែរភូមិខ្មែរយើងនៅស្រុកខ្មែរតើយើងមានអ្វីដែលនឹងមកចិត្តនេះដូចទីថាតើមានធ្វើការដូចជា Paris ឬក៏ជាអីមួយដើម្បីគៀសលុយយកទៅជួយនៅស្រុកខ្មែរដែរទេសូមជួយប្រាប់តិចណា ចាក្រុមហ៊ុននេះដែល Jamie ដែលគាត់បង្កើតហ្នឹងគាត់បង្កើតមុនដំបូងហ្នឹងគាត់ជួយស្រុកកូនសិស្សស្រុកខ្មែរហ្នឹងចាញ់ពីលុយគាត់ខ្លួនឯងដើមដល់ពេលបាត់គាត់បានជួយ8-10ឆ្នាំហើយគាត់ដល់ទៅរលុយនៅពីក្រៅទៀតដល់អញ្ចឹងទៅបានគាត់មានពួកម៉ាក់ជួយបានមានធ្វើ party ទៅ raise សំលុយទៅអ្នកខ្លះចូលលុយទៅជួយទៅយើងដល់ពេលអញ្ចឹងទៅ8-10ឆ្នាំហើយជិត9-10ឆ្នាំហើយគាត់ធ្វើ party រាល់ឆ្នាំមួយឆ្នាំធ្វើពីមួយឆ្នាំម្ដងធ្វើ party ធំហ្នឹងអាចជួយរលុយហ្នឹងទៅជួយសាលានៅស្រុកខ្មែរជួយកូនសិស្សហ្នឹងពេលឆ្នាំនេះខ្ញុំគេមាន party មួយនៅ San Francisco នៅ Haywood នៅ Stonebray Country Club មានរលុយហ្នឹងទៅជួយកូនសិស្សហ្នឹង
ថ្ងៃទីខែ9ថ្ងៃទី26ពីម៉ោង2ទៅម៉ោង3មានពេលថ្ងៃញ៉ាំបាយថ្ងៃពេលម្នាក់$100បានញ៉ាំបាយថ្ងៃ3មុខមាន appetizer មានពេលបាយហើយមានបង្អែម and ប៉ុន្តែសំខាន់ជាងគេអត់ពីរឿងញ៉ាំបាយថ្ងៃទេបានមកជួបគ្នាហ្នឹងបានមកចង់មករៀនពីចង់ដឹងពីសមាគម CFC ហ្នឹង Caring For Cambodia ហ្នឹងយើងចង់ឲ្យចង់រៀនតាមពីរឿងខាងហ្នឹងគេធ្វើអីខ្លះអាចជួយកូនខ្មែរខ្លះយើងអាចចូលជួបគ្នាទៅមកយើងចេះមកផ្សាយណាប្រាប់ទៅណាចង់យើងអាចមានអ្នកខ្លះជួយបានអ្នកខ្លះក៏ជួយបានជួយ donate លុយបច្ចនាជួយពេល donate ម៉ោងយើងអញ្ចឹងណាប៉ុន្តែហើយខ្ញុំមួយទៀតខែ10ហ្នឹងមានកន្លែង party ធំនៅ Gala នៅ Austin Texas នឹងខែ10ថ្ងៃទី29នៅស្រុក Texas មើល Jamie អ្នកនឹងគាត់នៅស្រុកនឹងដែរខ្ញុំចង់ថែមថាតម្លៃកូនសិស្សណាមួយឆ្នាំណាតែ$180ទេ right so អានឹងថោកណាឥឡូវនៅស្រុកខ្មែរ CFC ហ្នឹងមានតែ7,000កូនសិស្សបើវាខុសតែកូនសិស្សមួយតែ180ទេ so យើងខ្មែរហេតុអីដែលពួកខ្ញុំហេងធីនៅហ្នឹងចង់ជួយ CFC ពីព្រោះយើងត្រូវជួយខ្លួនយើងជួយខ្មែរបានហើយ$180ជួយកូនសិស្សមួយហ្នឹងថោកទេជួយកូនសិស្សម្នាក់ទៅរៀននៅស្រុកខ្មែរមួយឆ្នាំតែ$100.80ទេនឹងមួយឆ្នាំនឹងយើងអាចជួយកូនសិស្សម្នាក់ទៅរៀននៅស្រុកខ្មែរមួយឆ្នាំហើយបើយើងចង់ជួយតែងកង់ឲ្យកូនសិស្សភាគច្រើនដែលកូនសិស្សទៅរៀននៅសាលា CFC អ្នកក្រនៅស្រុកស្រែអត់មានម៉ែឪអត់មានលុយឲ្យមានទិញកង់ឲ្យទេអ្នកខ្លះទៅកូនសិស្សអត់បានទៅរៀនមកពីអត់មានទៅសាលាអត់បានដល់ពេលចឹងទៅ CFC ក៏ជួយរកកង់ឲ្យកូនសិស្សនឹងដែរទិញកង់ឲ្យមួយអស់តែ$50ទេបានម្នាក់ទៅរៀនបានកង់ជួយកូនសិស្សហើយដល់លុយដែលយើងរកបាននេះយើងចូលក្រុមហ៊ុន CFC ហ្នឹងលុយហ្នឹង$1.94 ទៅចូលជួយកូនសិស្សនឹងទាំងអស់អ្នកធ្វើការនៅហ្នឹងអ្នកភាគច្រើនសិតតែអ្នក volunteer ជួយទេអត់មានយកប្រាក់ខែទេអត់មានយកអត់មានបានប្រាក់ខែបានអីទេភាគច្រើនសិនអ្នកជួយដល់លុយប៉ុណ្ណាយើងរកបានប៉ុណ្ណាទៅកូនសិស្សទៅដល់កូនសិស្សទាំងអស់អត់មានទៅស្រុកខ្មែរចូលស្រុកខ្មែរអត់មានអីទេបាទចាខ្ញុំចង់ថែមតែในluncheon នៅ Haywood នៅជិត San Francisco ហ្នឹងយើងទាំងអស់គ្នាដែលកំពុងចូលថាដាក់ចូលជួបហើយមានថាអ្នករាំរបាំខ្មែរមកដែរហើយជាងមានរូបថតដែលជាដាក់រឿងម្នាក់ស្រីឈ្មោះ Julie Epic គាត់ដាក់រូបខ្មែរអង្គរដាក់រឿងដូចជាធ្វើដូច gallery ណាដូចជា gallery បង្ហាញដែលរឿងរបស់ខ្មែរយើងហើយអ្វីដែលយើងជួយខ្មែរពួកខ្មែរហ្នឹងមានតែរឿងខ្មែរក្រហមទេយើងមានជីវិតល្អដែរមានអ្វីដែលដូចតែត្រូវដឹងរឿងរបស់ខ្មែរមិនថារបស់បញ្ហាទេមានរបស់ល្អដែរស្រុកខ្មែរយើងអញ្ចឹងទៅពី luncheon ហ្នឹងមានរបាំខ្មែរអ្នករាំខ្មែរមានថា gallery បង្ហាញរឿងរបស់ខ្មែរចាខ្ញុំចង់សូមអញ្ជើញតែដោយពួកខ្មែរយើងមកសូមអញ្ជើញមក fundraising California នេះមកពីព្រោះដូចខ្ញុំហើយប្រពន្ធខ្ញុំហ្នឹងខ្ញុំដូចកូនក្មេងកូនសិស្សនៅស្រុកខ្មែរនៅ CFC ចឹងឯងពីព្រោះខ្ញុំមកស្រុកនេះតែ40ឆ្នាំមុនយើងកាលមកហ្នឹងមកពីព្រោះខ្ញុំសប្បាយបាពោតហើយបាន
មនុស្សស្រុកខ្មែរមនុស្សស្រុកអាមេរិកនេះចាប់ផ្ដើមថ្មីបានមកស្រុកនេះខ្ញុំបាន education នៅស្រុកនេះបានឥឡូវថ្ងៃហ្នឹងខ្ញុំបានការងារធ្វើល្អពីព្រោះខ្ញុំមាន education នៅស្រុកនេះខ្ញុំមាន opportunity ទៅរៀនCFC ហ្នឹងជួយឲ្យកូនសិស្សនៅស្រុកខ្មែរហ្នឹងឲ្យបានទៅរៀនពីព្រោះតែអត់មាន education កូនសិស្សកូនក្មេងនៅស្រុកខ្មែរហ្នឹងត្រូវតែធ្វើការលក់អីវ៉ាន់អីវៃតាមផ្លូវតាមអីហើយធ្វើអញ្ចឹងកើតនៅស្រុកយើងណាយើងត្រូវធ្វើម៉េចជួយកូនសិស្សនៅស្រុកខ្មែរឲ្យបង្ខំគេឡើងបាទអរគុណច្រើនមែនតើកម្មវិធីយើងឈានចូលដល់ទីបញ្ចប់ហើយនៅចុងបញ្ចប់នេះសុគន្ធាមានអីចង់និយាយបន្ថែមដែរចាប់ផ្ដើមពីសុគន្ធាចាសង្កេតចាខ្ញុំថាដូចបងហុងបងធីណានិង Jamie ថាហ្នឹងជួយស្រុកខ្មែរបានទៅកីឡាទៅមើលទៅ website ទៅយើងត្រូវស្គាល់ CFC time តិចទៀតបងឡៃបង Tony គាត់ថាពេលនេះវាដាក់ចែកគ្នាគាត់ដាក់ website Caring For Cambodia អញ្ចឹងយើងទៅបញ្ចុចទៅមើលរឿងដែលអ្វីយើងបានធ្វើច្រើនចាអរគុណហុងមានអីចង់បន្ថែមដែរនៅពេលបញ្ចប់នេះខ្ញុំចង់ខ្ញុំអរគុណបងថងនេះជួយធ្វើផ្សាយរឿង CFC ទៅខ្មែរ population នៅស្រុកអាមេរិកនេះសំខាន់ជាងគេពីព្រោះយើងខ្មែរមកពីស្រុកខ្មែរមកនៅស្រុកនេះយើងធ្វើការខំធ្វើការយើងពួកយើងដូចថាមាន education បើបានជួយទៅវិញសូមជួយខ្លះផងពីព្រោះយើងខ្មែរជួយខ្មែរផងពេលទៅមុខយើងចង់បានស្រុកខ្មែរឲ្យល្អដូចស្រុកគេស្រុកអាមេរិកអញ្ចឹងណាបាទទីណាមានអីចង់បន្ថែមដែរចាខ្ញុំអត់ទេបានអត់ទេអស់ហើយOkay. I think the program is come to a conclusion right now. Jamie, do you have any last word you want to tell the audience out there? Yes. First of all, thank you, Bang Tony, and to KhmerTV, and to any Cambodian that wants to think about helping their country. Please go to caringforcambodia.com.org. We are there for you. We believe in Cambodia, and we know it can get back to the brilliance that it once had. Okay, thank you very much, Jamie. But ទើបតែនឹងបានជួបជាមួយនឹងអ្នកស្រី Jamie ដែលគាត់បានអញ្ជើញទៅស្រុកខ្មែរកាលពីឆ្នាំ2003ហើយបានជួបនឹងកូនកុមារស្រីម្នាក់កុមារស្រីនឹងធ្វើឲ្យគាត់ភ្ញាក់រលឹកនៅការភាពខុសគ្នារវាងស្រុកខ្មែរហើយនិងស្រុកដែលគាត់រស់នៅព្រោះឯក៏ស្រុកដែលគាត់រស់នៅនឹងគឺនៅសិង្ហបុរីកូនគាត់គឺមានអ្វីទាំងអស់សម្រាប់សិក្សាក៏ប៉ុន្តែជាបែរទៅជាកូនខ្មែរគឺគ្មានអ្វីទាំងអស់គ្រាន់តែខ្មៅដៃសភៅនឹងក៏គ្មានដែរហើយចាប់ពីពេលនឹងមកគាត់ក៏បានធ្វើដំណើរបើកជាក្រុមហ៊ុនមូលនិធិមួយដើម្បីជួយទៅដល់កូនខ្មែរយើងពីអាទិត្យក្រោយមកគាត់ត្រឡប់ទៅវិញពេលគាត់ត្រឡប់ទៅវិញគាត់មានតាំងពីសាកដោតាំងពីសភៅអ្វីនឹងចូលទៅចែកចាយកូនខ្មែរនៅក្នុងក្រុមភូមិមួយតូចគាត់ចាប់ផ្ដើមពីភូមិមួយតូចព្រួយលុយរបស់គាត់បន្ទាប់មកគាត់ក៏បានប្រមូលគ្នាគាត់មួយក្រុមបាទប្រមូលគ្នាគាត់មួយក្រុមហើយគាត់ទៅភាសាទៀតដើម្បីទៅជួយនៅក្នុងសាលាជួយក្នុងសាលាឲ្យមានទឹកល្អឲ្យមានក្មេងចេះសម្អាតខ្លួនឲ្យមានក្មេងចេះមានកង់ជិះទៅសាលារៀនហើយមិនតែប៉ុណ្ណោះទេគឺអ្នកនៅក្នុងភូមិនោះក៏អាចយកមកប្រើបានដែរហើយអ្វីដែលគាត់ធ្វើនឹងគឺគាត់ជួយជាបន្ថែមជាជំនួយបន្ថែមនៅក្នុងស្រុកខ្មែរហើយអ្នកដែលធ្វើនឹងគឺនៅស្រុកខ្មែរទាំងអស់ក៏អត់មានបានជួយអីទេគឺគ្រាន់តែជួយជាប្រកាសនិងថវិកានិងរបស់របរអ្វីដែលត្រូវការបន្ទាប់ក្រោយមកទៀតគាត់ក៏ពង្រីកអង្គការ CFC នឹង Caring For Cambodia នឹងឲ្យធំឡើងជាអន្តរជាតិសប្តាហ៍ថ្ងៃនេះ CFC is international គឺជាអន្តរជាតិគឺនៅប្រទេសណាក៏យើងអាចធ្វើបានដែរហើយគាត់មិនមែនជាគាត់ថាម្នាក់ឯងទេគឺគាត់ចង់ឲ្យក្រុមហ៊ុននឹងជារបស់ផងយើងនីមួយនៅកន្លែងគ្រប់កន្លែងដើម្បីឲ្យយើងនឹងបង្កើតកន្លែងមួយនឹងដើម្បីប្រមូលលុយនឹងយកទៅជួយ
បងប្អូនកូនខ្មែរយើងនៅស្រុកខ្មែរហើយមិនមែនជួយតែកូនក្មេងទេគឺជួយតាំងពីថ្នាក់សាលាស៊ីនុនគឺសាលាតូចរហូតដល់ថ្នាក់ទី12ហើយមិនត្រឹមតែប៉ុណ្្នឹងទេអ្នកភូមិនៅជិតហ្នឹងក៏អាចមកទទួលយកលទ្ធផលនឹងបានដែរហើយក្មេងដែលរៀនចប់ពីសាលាហ្នឹងក៏ត្រឡប់មកបង្រៀនវិញដែរបាទហើយប្រាក់កាសហ្នឹងគឺជួយយកទៅបន្ថែមនៅលើប្រាក់បៀវត្សរបស់គ្រូបង្រៀនព្រោះគ្រូបង្រៀនបៀវត្សនៅស្រុកខ្មែរគឺបានតិចមែនតើក្នុងមួយខែប្រហែលជា$30-40ទេហើយក៏លុយនេះបន្ថែមទៅគឺឲ្យបានច្រើនបន្តិចដើម្បីគ្នាមានកម្លាំងទឹកចិត្តនឹងបង្រៀនកូនសិស្សបន្តទៀតហើយកិច្ចអ្នកដែលបង្រៀនហ្នឹងគឺបង្រៀនក៏មានថ្នាក់ដឹកនាំពីខាងថ្នាក់លើក្រសួង Education នៅស្រុកខ្មែរហ្នឹងគឺគេបង្រៀនគ្រូបង្រៀនហ្នឹងឲ្យមានតម្រេះវិជ្ជាពិតប្រាកដដើម្បីយកមកបង្រៀនកូនក្មេងនៅតាមសាលានីមួយបាទហើយកូនខ្មែរយើងឥឡូវនេះបានសាលាទាំងអស់បានប្រហែលជា21ហើយនៅស្រុកខ្មែរហើយកូនក្មេងដែលបានរៀននៅក្នុងសាលា CFC ហ្នឹងគឺជាង7000នាក់ហើយនៅក្នុងសាលាហ្នឹងមានតាំងពីមហូបមហាអ្វីសពមុខទាំងអស់ព្រោះគាត់បាននិយាយថាសាលារៀនមិនមែនគ្រាន់តែជាសាលារៀនទេសាលារៀនគឺត្រូវឲ្យមានតាំងពីសម្លៀកបំពាក់ល្អសភៅរៀនខ្មៅដៃសាកដោទឹកដ៏ល្អហើយអ្វីដែលត្រូវសម្អាតដៃសម្អាតអីសពមុខទាំងអស់ហើយមានតាំងពីដោះថ្មីអីសពមុខទាំងអស់ព្រោះអីបើយើងមានតែសាលារៀនទេសុខភាពយើងមិនល្អក៏យើងមិនអាចរស់បានយូរដែរបាទហើយតម្រេះវិជ្ជាគាត់គិតថាតម្រេះវិជ្ជាគឺសំខាន់ណាស់នៅក្នុងโลกយើងនេះបាទចំពោះមនុស្សយើងម្នាក់បើយើងមានតម្រេះវិជ្ជាយើងអាចរកអ្វីបានទាំងអស់តែបើយើងគ្មានតម្រេះវិជ្ជាទេយើងនឹងពិបាករកអ្វីបានទាំងអស់បាទហើយបើសិនជាបងប្អូនទូរទស្សន៍គឺនៅម្ដុំSan Francisco គាត់មាន event មួយនៅថ្ងៃទី26ខែកញ្ញាខែក្រោយនេះគឺ26បាទ September 26 គេមាន event មួយនៅ Haywood ខ្ញុំនឹងដាក់លេខទូរស័ព្ទហើយនឹង website នៅលើកញ្ចក់ទូរទស្សន៍នេះបើសិនជាបងប្អូននៅម្ដុំខាងហ្នឹងសូមអញ្ជើញចូលរួមជួយធ្វើបុណ្យបន្តិចបន្តួចបាទធ្វើបុណ្យបន្តិចបន្តួចអ្វីដែលយើងអាចធ្វើទៅបានបើយើងជួយមិនបានទេគឺយើងជួយកម្លាំងក៏បានដែរថាតើខ្ញុំត្រូវជួយធ្វើអីជួយធ្វើកម្លាំងដើម្បីយើងជួយគ្នាបន្តិចបន្តួចមួយដៃមួយជើងទៅគឺយើងបានច្រើនទៅជួយអ្នកដែលក្រីក្រនៅស្រុកខ្មែរបាទហើយថ្ងៃទី29ខែតុលាគឺ October 29គាត់នឹងមាន party ធំមួយដែរនៅ Austin Texas បាទហើយសិនជាបងប្អូននៅ Austin Texas ហ្នឹងចង់មកចូលរួមជួយធ្វើបុណ្យពិធីកឋិនអ្វីហ្នឹងគឺសូមអញ្ជើញចូលមកជួយរួមនៅពេលហ្នឹងក៏បានដែរហើយបើថាមានការអ្វីចង់តាក់ទងគឺនៅលើ website ហើយនៅលើកញ្ចក់ទូរទស្សន៍នេះនឹងមានលេខទូរស័ព្ទហើយនឹង email សម្រាប់ឲ្យបងប្អូនតាក់ទងហើយបើចង់ចូលលុយចូលអីគាត់អាចទៅ website ហ្នឹងហើយយើង click donation យើងអាច donate តាម online ក៏បានដែរបាទយើងជួយគ្នាបន្តិចបន្តួចទៅដើម្បីទៅដល់កូនខ្មែរយើងនៅស្រុកខ្មែរដែលគ្នាក្រីក្រដែលគ្នាខ្វះខាតបាទភាគច្រើនអ្នកខ្លះជួនកាលអត់មានឪពុកម្ដាយគឺកុមារកំព្រាដែលគ្នាមិនដឹងទៅពឹងអ្នកណាជួនកាលមានតែឪពុកជួនកាលមានតែម្ដាយជួនកាលពិបាកឲ្យដើររកស៊ីផងជាពិសេសដូចយើងបានដឹងស្រាប់ហើយពេលយើងទៅលេងសៀមរាបម្ដងនៅអង្គរវត្តហ្នឹងយើងឃើញក្មេងតូចតាចដើរលក់របស់នេះរបស់នោះបានលុយតិចតួចហ្នឹងចូលមកគឺយកទៅសាលារៀនបាទហើយនេះគឺជារឿងមួយដែលយើងគួរឲ្យកត់សម្គាល់យ៉ាងខ្លាំងហើយគាត់ក៏មិនចង់ឲ្យរឿងដែលបានកើតកន្លងទៅក្នុងរវាង30ផ្លាយឆ្នាំហ្នឹងគឺចំនួនប៉ុលពតហ្នឹងគឺឲ្យលុបដែរគាត់ចង់ឲ្យរឿងហ្នឹងឲ្យយើងដឹងទាំងអស់គ្នាដើម្បីអីដើម្បីកុំឲ្យវាកើតឡើងទៀតបាទដើម្បីកុំឲ្យវាកើតឡើងទៀតព្រោះពេលដែលវាកើតឡើងហ្នឹងគឺពិបាកខ្លាំងណាស់បាទជាងប្រជាជនយើងជាងពាក់កណ្ដាលត្រូវស្លាប់បាត់បង់ជីវិតអស់បាទហើយអ្នកដែលរស់នៅសល់ហ្នឹងគឺសិតតែអ្នកបើថារស់ម្ដងទៀតជីវិតទី2បាទដូចជាខ្ញុំនេះជាដើមបាទហើយសូមអរគុណដល់ទូរទស្សនិកជនទាំងអស់ដែលបានតាមដានទស្សនាខ្មែរ TV តាំងពីដើមរហូតមកបាទសូមជូនពរឲ្យទូរទស្សនិកជនអស់ជួបប្រទះតែសេចក្តីសុខប្រកបមុខរបររកស៊ីមានបានហើយមានសុខភាពល្អបរិបូរណ៍គ្រប់ក្នុងគ្រួសារបាទពីយើងខ្ញុំទាំងអស់គ្នាសូមអរគុណនិងសូមជម្រាបលាជំរាបលាសូមអរគុណសូមជួបម្ដងទៀត